ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃប្រហ័សទី លំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាមេធាវីការពារក្តីឲ្យលោកហ៊ុនសែនអះអាងថានៅថ្ងៃប្រហ័សនេះលោកបានដាក់ពាក្យប្តឹងអ្នកវិភាកលោកគឹមសុកមួយករណីទៀតដែលលោកថាដើម្បីបង្ហាញថារដ្ឋាភិបាលមិនជាប់ពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់លោកកែមលីដោយការចោទប្រកាន់នោះទេប៉ុន្តែលោកគឹមសុកវិញបានអះអាងដែរថាលោកត្រៀមខ្លួនតតាំងក្តីនេះនៅតុលាការប៉ុន្តែសូមពន្យាពេលចូលបំភ្លឺដើម្បីរកមេធាវីការពារក្តីជាមុនសិន សម្រាប់សង្គមស៊ីវិលមើលឃើញថារដ្ឋាភិបាលកំពុងប្រើប្រព័ន្ធច្បាប់បិទមាត់ដាក់សម្លេងរិះគន់លោកញឹមសុខនរាយការណ៍បន្ថែម អ្នកខ្លាំមើលពីការវិវត្តសង្គមនិងនយោបាយលោកកឹមសុខដែលរិះគន់រដ្ឋាភិបាលអសម្ជ័យមាត់នោះបានដាក់ពាក្យសុំពន្យាពេលចូលបំភ្លឺទៅតុលាការដើម្បីតតាំងក្តីជាមួយនឹងលោកហ៊ុនសែនដោយថាមិនទាន់រកមេធាវីបានសាលាដំបងរាជធានីភ្នំពេញបានបង្គាប់ឲ្យលោកកឹមសុខចូលបំភ្លឺនៅថ្ងៃសុកស្អែកនេះតាមបណ្ដឹងលោកហ៊ុនសែនលោកហ៊ុនសែនបានប្តឹងអ្នកវិភាគរូបនេះពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យមានភាពវ
លោកកឹមសុខបានថ្លែងថាករណីបាញ់សម្លាប់លោកកែមលីអាចជាប់ពាក់ព័ន្ធនឹងគណៈបកកណ្ដាលអំណាចក្រោយដាក់ពាក្យសុំបញ្ជាពេលចូលបំភ្លឺ លោកកឹមសុខបានថ្លែងនៅព្រឹកនេះថាសំណុំរឿងរបស់លោកពិបាកពឹងពាក់មេធាវីដោយសារតែមិនដឹងរបស់លោកហ៊ុនសែនប្រឆាំងនឹងរូបលោកផងហើយមួយវិញទៀតលោកក៏អត់មានលុយជួលមេធាវីនោះទេគឺមានទទួលនឹងមែនហើយពិចារណាបារម្ភអំពីរឿងដែលក្តីរបស់ខ្ញុំនឹងវាដូចជាចំពេកសម្ដេចនាយករដ្ឋមន្ត្រីគាត់បញ្ជាឲ្យប៉ណ្ដឹងតែម្ដងហើយគណៈបកប្រជាជនកម្ពុជាប៉ណ្ដឹងប៉ណ្ដឹងពលរដ្ឋសាមញ្ញធម្មតា យ៉ាងណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាន់ណាបានប្រាប់ក្រុមអ្នកសារព័ត៌មានតាមប្រព័ន្ធ Telegram ថាតំណាងអាយកាមិនពន្យាពេលតាមការស្នើសុំរបស់លោកកឹមសុខនោះទីលោកគីតិច្ចមេធាវីការពារក្តីឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអះអាងថានៅថ្ងៃប្រហ័សនេះដែរលោកបានទទួលសិទ្ធឲ្យប្តឹងលោកកឹមសុខមួយករណីទៀតតែលោកសុំមិនបញ្ជាក់ថាតើពាក្យបណ្តឹងនោះនឹងប្តឹងពីបទអ្វីនិងទីសំណងប៉ុន្មាន ពុតប្រកាសទីដោយថារងចាំដាក់ពាក្យបណ្ដឹងរួចរាល់នៅតុលាការសិនក៏ប៉ុន្តែបើតាមគេហទំព័រហ្វ្រេសញូដែលគេស្គាល់ថាស្និទ្ធនឹងរដ្ឋាភិបាលនោះបានចុះផ្សាយថាលោកគីតិច្ចដែលតំណាងឲ្យលោកហ៊ុនសែននោះបាននិយាយថានឹងដាក់ពាក្យបណ្ដឹងប្តឹងលោកកឹមសុខមួយករណីទៀតបន្ទាប់ពីលោកកឹមសុខបានចោទប្រកាន់មកលើរដ្ឋាភិបាលថារដ្ឋាភិបាលបច្ចុប្បន្នបានបង្កើតឲ្យមានប្រព័ន្ធមួយដែលមានករណីបាញ់សម្លាប់ហើយរកមុខឃាតករ
ដែលកើតមាននៅក្នុងសង្គមថាខ្ញុំមិនដូរចំពោះរឿងអធិបាយអំពីសង្គមនឹងនយោបាយទេទី1ទី2មិនរត់ទៅណាទេគំថាឡើយដាក់មួយខាងទៀតដាក់100ខាងទៀតក៏ខ្ញុំមិនរត់ទៅណាដែរជម្រាបជំហរច្បាស់លាស់របស់ខ្ញុំអំពីរឿងហ្នឹងនៅក្នុងពាក្យសមាគមអាតហុកលោកសំចន្ទគីបានលើកឡើងថាចំណាត់ការជីវន្តបន្ទាប់ទៅលើមន្ត្រីសង្គមស៊ីវិលនិងអ្នកវិភាគកន្លងទៅនេះលោកថាជាការប្រាប្រព័ន្ធច្បាប់គំរាមកំហែងដល់សម្លេងអ្នករិះគន់ ទោះជាយ៉ាងណាការពិសារបរមុនលោកហ៊ុនសែនថ្លែងជាសាធារណៈដោយការពីថារដ្ឋាភិបាលមិនជាប់ពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់លោកកែមលៃនោះទីដោយលោកដាក់ជាសំណួរថាឃាតកម្មមួយកើតឡើង
ក្រោមការដឹកនាំរបស់លោកប្រជាប្រិយភាពនិងបានទៅលើអ្នកណាក៏ប៉ុន្តែមហាជននៅតែដាក់ការសង្ស័យថាបើរដ្ឋាភិបាលមិនជាប់ពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់លោកកែមលែងនោះហេតុអ្វីបានជាជាងកន្លះឆ្នាំមកនេះរដ្ឋាភិបាលមិនអាចវេកមុខអ្នកនៅពីក្រោយគិតកម្មនេះមកផ្ដន់ទាទូបានក្រៅពីជនសង្ស័យម្នាក់ឈ្មោះជូបសម្លាប់ដែលសមត្ថកិច្ចចាប់បានក្រោយកើតហេតុនោះខ្ញុំញឹមសុខន VOD ភ្នំពេញបាទតេតងតឹងរឿងលោកគឹមសុកនេះដែរកាលពីព្រឹកមិញនេះគឺលោកបានអះអាងថាមានអ្នកផ្ដាល់យោបល់លើលោកជជែកជាមួយនឹងលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីដោយថាទើបអាចបន្ធូរស្ថានភាពតានតឹងបាននេះជាការលើកឡើងរបស់លោកគឹមសុកក្រោយពីចូលទៅដាក់ពាក្យស្នើសុំពន្យាពេលចូលបំភ្លឺនៅតុលាការព្រឹកមិញនេះ កន្លងមកមានអ្នកទូរស័ព្ទមកខ្ញុំនឹងថាឥឡូវយើងគួរជជែកគ្នាពីប្រើពាក្យថាជជែកជាមួយអាយដមហ៊ុនម៉ាណែតដើម្បីបន្ធូរបន្ថយភាពតានតឹងហើយខ្ញុំអត់មានទំនាស់អីជាមួយអាយដមហ៊ុនម៉ាណែតជាបុគ្គលអីទេហើយតែត្រូវជជែកជាមួយគាត់ប៉ុន្តែលោកគឹមសុកបញ្ជាក់ថាលោកអាចជជែកបានប៉ុន្តែមិនត្រូវធ្វើឡើងដោយស្ងាត់ស្ងាត់បិទបាំងភ្នែកពលរដ្ឋទេគឺត្រូវជជែកតាមកញ្ចក់ទូរទស្សន៍តូចៗឬបាយ័ន លោកហ៊ុនសែនបានប្តឹងអ្នកវិភាគរូបនេះពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលប្រឈមចាប់ទោសពីឆ្នាំបណ្តឹងនេះធ្វើឡើងបន្ទាប់ពីលោកគឹមសុកថ្លែងថាករណីបាញ់សម្លាប់លោកកែមលីអាចជាប់ពាក់ព័ន្ធទៅនឹងបកកាន់អំណាច បាទលោកណាស់ស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដឡៃមួយទៀតគឺថាគណៈពេលការបោះឆ្នោតឃុំសង្កាត់ចិត្តមកដល់នោះបេក្ខភាពចៅសង្កាត់ទី1របស់គណៈបកប្រឆាំងនៅក្រុងប៉ោយប៉ែតត្រូវបានតុលាការឃុំខ្លួនបន្ទាប់បីជារឿងនេះកើតឡើងពីឆ្នាំហើយក៏ដោយដែលការឃុំខ្លួននេះត្រូវបានមន្ត្រីបកប្រឆាំងថាជារឿងនយោបាយរីកាបន្ថែមដោយលោកខុតសុគន្ធ តុលាការខេត្តបន្ទាយមានជ័យសម្រេចឃុំខ្លួនមន្ត្រីបកប្រឆាំងម្នាក់នៅក្រុងប៉ោយប៉ែតពាក់ព័ន្ធរឿងកម្មកអូរទេសធ្វើបាតកម្មនៅច្រកទ្វារអន្តរជាតិព្រំដែនថៃកាលពីឆ្នាំ2015ប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យលោកសរចន្ទដេតឲ្យដឹងថានៅថ្ងៃទី16កុម្ភៈឆ្នាំ2017នេះតុលាការខេត្តបន្ទាយមានជ័យសម្រេចឃុំខ្លួនចៅសង្កាត់រួងទី2នៅសង្កាត់ប៉ោយប៉ែតគឺលោកចៅវាសនាដោយចោទព
ពីសំណាក់ប្រជាធិបតេយ្យនៅក្នុងសាធារណរដ្ឋបារាំងពាក់ព័ន្ធរឿងកម្មកោអូរទេធ្វើបាតកម្មកាលពីពីឆ្នាំមុនប៉ុន្តែលោកថាការឃុំខ្លួនមន្ត្រីបពប្រឆាំងរូបនោះជារឿងនយោបាយនិងអយុត្តិធម៌បំផុតដោយថាលោកចៅវាសនាមិនបានប្រព្រឹត្តដោយការចោទប្រកាន់នោះទេ ពេលដែលគណៈបក្សសង្គ្រោះជាតិប្រកាសឲ្យចៅវាសនាជួយជាបេក្ខភាពលេខ1នៅក្នុងសង្កាត់ប៉ោយប៉ែតនឹងពីគូលោកចៅវាសនាគាត់មានជាប្រិយភាពណាស់នៅក្នុងសង្កាត់ប៉ោយប៉ែតនឹងគាត់បានជួយជាប្រវត្តិច្រើនអញ្ចឹងអារឿងនោះវាអត់មានមូលដ្ឋានអីដែលត្រូវឃុំខ្លួនគឺអពីព្រោះទីមួយគាត់អត់មានហេតុផលអីដែលថាគិតអំពីការហៅសួររបស់តឡាការគាត់ថាការរហូតហ្នឹង មន្ត្រីសមាគមអានហុកប្រចាំខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាយល់ថាករណីតុលាការខេត្តបន្ទាយមានជ័យឃុំខ្លួនមន្ត្រីបពប្រឆាំងនេះគឺមិនបានពិនិត្យទៅលើភស្តុតាងនិងផ្លូវច្បាប់ត្រឹមត្រូវទេលោកថាកាលពីកម្មកោអូរទេផ្ទុះការតវ៉ានោះមានទាំងមន្ត្រីបកកណ្ដាលអំណាចមន្ត្រីបពប្រឆាំងនិងសង្គមស៊ីវិលចុះឃ្លាំមើលដូចគ្នាមិនគូតុលាការចាប់តែមន្ត្រីបពប្រឆាំងនោះទេ ការសម្រេចឃុំខ្លួនគាត់នេះវាឃើញថាជាការមួយដែលមិនទាន់មានការផ្សំផ្សាយទៅលើច្បាប់របស់បានគាត់ស្គាល់នៅនៃថាអ្នកដែលទៅជាមួយគាត់អ្នកអីរួចខ្លួនបែរទៅជាគាត់នឹងទៅឃ្លាំមើលទៅអីក្នុងការដោះស្រាយដែលជាសមត្ថកិច្ចទទួលបន្ទុករឿងហ្នឹងដែលត្រូវបានគេចាប់ឃាត់ខ្លួនវិញបាទកាលពីឆ្នាំ2015កម្មកោអូរទេសរាប់រយអ្នកបានធ្វើបាតកម្មបិទផ្លូវជាលេខ5នៅចំណុចមុខការិយាល័យនិង រដ្ឋបាលក្រុងប៉ោយប៉ែតដោយទាមទារមិនអោយមានការបងពន់សម្រាប់ទំនិញនាំចូលប៉ុន្តែបាតកម្មនោះបានឈានដល់អំពើហឹង្សានិងម្ដាលអោយមនុស្សបួននាក់រងរបួសធ្ងន់ស្រាលក្រោយផ្ទុះបាតកម្មនោះអភិបាលក្រុងប៉ោយប៉ែតលោកងមេងជ្រួញបានចោទលោកចៅវាសនាចៅសង្កាត់ទី2សង្កាត់ប៉ោយប៉ែតមកពីគណៈបកសំរៀងស៊ីនិងលោកដិនពុទ្ធីប្រធានសមាគមអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធក្រុងប៉ោយប៉ែត ថាជាអ្នកដឹកនាំឲ្យមានបាតកម្មនោះយ៉ាងនេះក្តីលោកដិនពុទ្ធីដែលត្រូវបានចាប់ខ្លួនជិតមួយខែក្រោយពីនគរបាលម្នាក់ឈ្មោះឈៀនពិសិនដួលមុខរថយន្តនោះបានប្រកាសលាឈប់ពីគណៈបកប្រឆាំងក្រោយពីតុលាការឲ្យនៅក្រៅឃុំខ្ញុំខុសសគុណ VOD ភ្នំពេញដាប់ជាទីមេត្រីទីប្រឹក្សារបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលើកឡើងថាបណ្ដឹងរបស់គណៈបកប្រឆាំងដែលសុំលុបឈ្មោះជនជាតិវៀតណាមចេញពីបញ្ជីបោះឆ្នោតធ្វើឡើងដោយមិនយល់ពីច្បាប់ប៉ុន្តែបកប្រឆាំងឆ្លើយតបវិញថានេះជាការដោះសារដោយពុំសមហេតុផលរីកាព័ត៌មាននេះដែលលោកពេជ្រចម្រុង
បន្ទាប់ពីត្រូវបានចោទសួរដោយមន្ត្រីបកប្រឆាំងនៅក្នុងកិច្ចប្រជុំមួយនៅថ្ងៃប្រហ័ននេះលោកកែផល្លាទីប្រឹក្សាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាប្រធាននាយកដ្ឋានសេវាកម្មច្បាប់និងវិវាទកម្មមានប្រសាសន៍ថាការដែលកោជបនិងក្រុមប្រឹក្សាធម្មនុញ្ញច្រានចោលសំណើសុំលុបឈ្មោះជនជាតិវៀតណាមនោះជាការត្រឹមត្រូវស្របតាមច្បាប់បោះឆ្នោតនិងច្បាប់ផ្សេងៗរបស់កម្ពុជាដោយលោកថាបណ្ដឹងតវ៉ានិងបណ្ដឹ
ជាជនជាតិវៀតណាមទៅបោះឆ្នោតឬអន់ច្បាប់គេមើលតែយល់ដូចតែគ្នានឹងបញ្ហានេះជាសិទ្ធិក្តីសម្រេចបិទផ្លូវតវ៉ាប៉ុន្តែលោកថាគឺស្ថិតក្នុងដែនសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃលោកបន្ថែមថាអោយតែបុគ្គលនោះមានកាន់អត្តសញ្ញាណប័ណ្ណនោះទេប៉ុន្តែលោកថាក្នុងកំឡុងពេលបោះឆ្នោតប្រជាពលរដ្ឋខ្មែរនិងដឹងកាន់តែច្បាស់ថាតើនៅកម្ពុជាមានជនជាតិវៀតណាមទៅបោះឆ្នោតឬអន់ច្បាប់គេមើលតែយល់ដូ
ពីគណៈបកនយោបាយដែលកំពុងត្រូវបានសភាកម្ពុជាត្រៀមអនុម័តនោះនឹងអាចនាំកម្ពុជាទៅកាន់ប្រទេសមួយដែលគ្រប់គ្រងដោយបកតែមួយ សមាជិកសភាសហរដ្ឋអាមេរិកដែលជាសហប្រធាននៃក្រុមសភាតំណាងរាស្ត្រទទួលបន្ទុកប្រទេសកម្ពុជាលោកអាឡែនលូវិនឆាលបានប្រតិកម្មទៅនឹងគម្រោងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយថាច្បាប់នេះនឹងបានសិទ្ធិរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងក្នុងការរៀបរៀងបកនយោបាយដតីមិនឲ្យធ្វើនយោបាយលោកថាប្រសិនជាច្បាប់នេះត្រូវបានអនុម័តមែននោះវាជាគ្រោះថ្នាក់មួយដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជា លោកចិត្តដល់ថ្ងៃបោះឆ្នោតឆ្នាំ2017នឹង2018នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញរដ្ឋសភាធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលមន្ត្រីបកប្រឆាំងអះអាងថាពួកគេនឹងមិនចូលរួមធ្វើវិសោធនកម្មច្បាប់ដល់ជំរងចម្រាស់នេះទេ
ស្រុកដីស្នើច្បាប់ដែលបានធ្លាក់ដល់ដៃសភាហើយនោះបានបើកផ្លូវឲ្យក្រសួងហាផ្ទៃនិងតុលាការអាចប៉ះឬរំលាយគណៈបកនយោបាយណាមួយចោលក៏បានប្រសិនបើក្រសួងរកឃើញថាគណៈបកនយោបាយមិនត្រូវធ្វើសកម្មភាពណាមួយធ្វើឲ្យមានអបគមដែលនាំឲ្យអន្តរាយដល់ឯកភាពជាតិនិងបូរណភាពទឹកដីធ្វើវិធានសាណាប្រឆាំងនឹងរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខនៃ
ដោយសារមានប្រសាសន៍ថាការលើកឡើងរបស់សមាជិកសភាអាមេរិកនេះវាគ្មានឥទ្ធិពលអ្វីមកលើកម្ពុជានោះទេរដ្ឋសភាកម្ពុជាក៏បានកំណត់របៀបវិរៈក្នុងការប្រជុំអនុម័តវិសោធនកម្មច្បាប់នេះហើយដែរ លោកវិជ្ជាថាកម្ពុជាមានអធិបតេយ្យភាពរបស់ខ្លួនហើយគណៈបកនយោបាយនៅកម្ពុជាគឺមានច្រើនសម្រាប់ប្រជាជនកម្ពុជាជ្រើសរើសគេរំលឹកគណៈបកបានតែក្នុងករណីមានកំហុសធ្ងន់ធ្ងរដែលប៉ះពាល់ដល់សន្តិភាពសន្តិសុខជាតិក៏មានជាបែកបាក់ជាតិអាហ្នឹងបានវាចូលដល់ថ្នាក់ហ្នឹងដូចជាធ្វើបដិវត្តន៍នៅក្នុងរដ្ឋអាមេរិកអញ្ចឹងតែរដ្ឋអាមេរិកយើងប្រមអីធ្វើបដិវត្តន៍ដើម្បីផ្ដួលរំលំរដ្ឋាភិបាលសហព័
នយោបាយរដ្ឋបាលអង្គការខ្លងមើលការបោះឆ្នោតហៅកាតាខុំហ្វ្រេលោកកុលបញ្ញាមានប្រសាសន៍ថាសហរដ្ឋអាមេរិកជាហត្ថលេខីមួយនៃកិច្ចព្រមព្រៀងក្រុងប៉ារីសដែលធានាកម្ពុជាថាជាប្រទេសមួយដែលគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យសេរីពហុបកហើយការដែលសមាជិកសភាអាមេរិកធ្វើការរិះគន់ទៅលើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះព្រោះច្បាប់ថ្មីនេះវាហាក់បីដូចជារុញឲ្យកម្ពុជាធ្វើដំណើរចេញពីលទ្ធិប្រជាធិបតេយ
ដែលរដ្ឋាភិបាលកម្ពុជាប្រកាសកែច្បាប់ដល់ជំរងចម្រាស់នេះកាលពីពេលថ្មីៗនេះសមាជិកសភាអឺរ៉ុបម្នាក់ក៏បានដាក់ញត្តិទៅកាន់សភាអឺរ៉ុបឲ្យចេញសេចក្តីសម្រេចជាបន្ទាន់មកលើកម្ពុជាហើយក៏ចង់ឲ្យអឺរ៉ុបប្រើប្រាស់ប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនដើម្បីជំរុញមកកម្ពុជាឲ្យគោរពលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការគោរពសិទ្ធិមនុស្សផងដែរសមាជិកសភាអឺរ៉ុបរូបនោះប្រួយបារម្ភថាកម
ដែលបានបញ្ជាឲ្យភ្នំពេញបានរកកិច្ចអន្តរាគមន៍ជាថ្មីនៅក្រសួងដែនដីនិងស្ថាប័នពាក់ព័ន្ធដើម្បីឲ្យស្ថាប័នទាំងនោះពន្យារការដោះស្រាយបញ្ហាដីធ្លីរបស់ពួកគេឲ្យបានឆាប់នៅថ្ងៃនេះអ្នកតវ៉ាអះអាងថាប្រសិនបើរដ្ឋាភិបាលមិនព្រមដោះស្រាយចំនួនដីធ្លីនេះទេនឹងធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿទៅលើរដ្ឋាភិបាលហើយថ្ងៃបោះឆ្នោតរដ្ឋាភិបាលនឹងបាត់បង់សិទ្ធិឆ្នោតច្រើនជាងមុនខ
ជាការជួយបង្កើនប្រជាប្រិយភាពដល់បកកាន់អំណាចទៅវិញទេ ដំណាងសហគមន៍ប្រលៀនយន្តហោះអ្នកស្រីច្រាញនីមប្រាប់អ្នកសារព័ត៌មាននៅមុខក្រសួងដែនដីថារដ្ឋាភិបាលគ្រប់គ្រងអំណាចរហូតមកដល់បច្ចុប្បន្នគឺតាមរយៈសញ្ញាឆ្នោតរបស់ប្រជាពលរដ្ឋអ្នកស្រីថាការបន្តទុកឲ្យអ្នករងគ្រោះបញ្ហាដីធ្លីដើរតវ៉ាស្រ័យតាមផ្លូវពិភពអយុត្តិធម៌នេះវាមិនបានផ្ដល់ការគាំទ្រសម្លេងឆ្នោតទៅរដ្ឋាភិបាលនោះទេអ្នកស្រីថាដើម្បីឲ្យពលរដ្ឋមានជំនឿទៅលើរដ្ឋាភិបាលប
ยังเมื่อเคยยังได้กับห้องบังกะการจำบอสนาทเกี่ยวกับสนาอัดยอตนาได้เอาเชียร์บอสนาทไอ้ปุกวดขณะปะกวดจังยังเมื่อท่าไรรถท่าบ้าเลยขณะปะยังเหมือนท่าขณะปะนายังใหญ่ได้กับเซ็ตขณะปะการอำนาจยังตายมาดองยังเมื่อเคยกวาดแต่โคสนาหล่อหล่อสำหรับเชียร์บอสเธอในเธอหนุกน่าอัดยอในอัดยอหนุกปันตายจังกระเตะแต่บ้านอำนาจใช้กวาดแต่จากกระลาสม
ដែលបានសម្ដែងគាត់បានធ្វើការអនុវត្តតាមពីសម្ដីគាត់ទេអញ្ចឹងពេលដែលបានស្លឹកឆ្នោតហើយមានអំណាចគាត់នឹងមិនបានគ្រប់ពាក្យសន្យាដែលបានសន្យាមួយជាប្រវត្តិទេអញ្ចឹងដូចជាការអភិវឌ្ឍនឹងការដោយព្រះរបស់ពួកខ្ញុំអញ្ចឹងមុនបោះឆ្នោតគាត់ចេះនិយាយថាមិនអីទេគាត់ដោះស្រាយងាយងាយនោះអញ្ចឹងបើឲ្យបោះឆ្នោតពួកយើងនៅទទួលការរងគ្រោះការដែលធ្ងន់ងល់ថែមទៀតចា៎ ស្ត្រីម្នាក់ទៀតអះអាងប្រហាក់ប្រហែលគ្នាថាការអបន្លាយចំនួនដៃធ្លីនេះវានឹងជំរុញឲ្យជីវភាពរបស់ពួកគាត់ជួបការលំបាកប៉ុន្តែប្រសិនបើមានការដោះស្រាយនៅពេលនេះពួកគាត់នឹងមើលឃើញពីស្នាដៃរបស់រដ្ឋាភិបាលជាស្ដែងក្នុងការជួយប្រជាពលរដ្ឋក្រីក្រតើពួកខ្ញុំសង្ឃឹមអីទៅថ្ងៃមុខនេះតើក្រសួងមិនរកយុត្តិធម៌ឲ្យពួកខ្ញុំជាម៉ែជាឪរបស់ពួកខ្ញុំនេះដែលគាត់បោះដេញខ្ញុំមកពេលណាក៏ដេញខ្ញុ
ដោយសារកូនតែពួនភាំឆ្នាំហើយតាឪពុកខ្ញុំឈឺចាប់នៅក្នុងចាំដាណាទៀតដែលដំណោះដោះស្រាយពួកខ្ញុំនេះទោះជាយ៉ាងណាការតវ៉ារបស់ពួកគេនៅមុខក្រសួងនោះមិនទទួលបានលទ្ធផលទេដោយសារមន្ត្រីរបស់ក្រសួងដែលចេញមកទទួលញត្តិបានលើកឡើងថាករណីនេះសាលារដ្ឋាភិបាលកំពុងធ្វើការដោះស្រាយដើម្បីបញ្ចប់បញ្ហានេះ ប្រធានភិបាលគួរតែធ្វើការដោះស្រាយបញ្ហាដីធ្លីនេះឲ្យបានឆាប់ដើម្បីកុំឲ្យប្រជាពលរដ្ឋអស់ជំនឿទៅលើរដ្ឋាភិបាលដោយថាការបន្តទុកឲ្យពលរដ្ឋរងគ្រោះបញ្ហាដីធ្លីនៅតវ៉ាដូចនេះវាមិនបានចំណេញអ្វីឡើយគឺមានតែធ្វើឲ្យបកកាន់អំណាចបាត់បង់សញ្ញាឆ្នោតក្នុងពេលខាងមុខនេះបណ្ដាញសហគមន៍ គេអញ្ចឹងណាអញ្ចឹងគណៈតែអត់បោះអញ្ចឹងគេនឹងបញ្ជូនតាហ្នឹងតាមបណ្ដាញប្រជាពលរដ្ឋបណ្ដាញសហគមន៍ដែលទូទាំងប្រទេសដែលជាម្ចាស់ឆ្នោតហ្នឹងនឹងឈប់បោះឆ្នោតឲ្យហើយព្រោះហ្នឹងគឺគេមានឥទ្ធិពលអញ្ចឹងទីចងជាបណ្ដាញពលរដ្ឋបណ្ដាញសហគមន៍បណ្ដាញនេសាទបណ្ដាញព្រៃឈើអញ្ចឹងគេមានបណ្ដាញរបស់គេអញ្ចឹងគណៈតែរដ្ឋាភិបាលមិនដោះឲ្យលឿនទេអញ្ចឹងគេអាចប្រើប្រាស់ន
ខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញ បាទលោកនៅនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនៅនាងនឹងបានស្ដាប់បទយកការស្ដីពីប្រជាសហគមន៍ត្រពាំងឈូកបាត់បង់ពីបារម្ភពីការបាត់បង់ផ្ទះខណៈអាជ្ញាធរបង្ក្រាបគ្រឿងញៀនត្រង់ត្រីធំវីអូឌីព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិផ្ដើមចេញពីសមត្ថកិច្ចថៃសម្រុកចូលវត្តធម្មកាយនៅជ័យក្រុងបាងកកកម្លាំងសមត្ថកិច្ចថៃបានសម្រុកចូលក្នុងវត្តដែលមានប្រជាប្រិយភាពមួយនៅជ័យក្រុងបាងកកឈ្មោះវត្តធម្មកាយនៅថ្ងៃប្រហ័សនេះដើម្បីស្វែងរកចាប់ព្រះកាយព្រះសង្ឃដែលមានឥទ្ធិពលគឺជាចៅអធិការវត្តដោយចោទថាលៀងលុយកុហក គណៈបញ្ញយោបាយនិងសកម្មជនផ្សេងៗមិនបានចេញមុខតវ៉ាប្រឆាំងពួកយោធាដែលសម្រុកចូលក្នុងវត្តគឺជាវត្តដែលមានមនុស្សរាប់លាននាក់គ្រប់ត្រនិងប្រតិបត្តិតាមនោះទីប្រធាននាយកដ្ឋានស៊ើបអង្កេតលោកប៉ៃស៊ីតវងមួងថ្លែងប្រាប់សារព័ត៌មានថាសមត្ថកិច្ចបានសម្រុកចូលហើយនិងមានដីកាឃាត់ព្រះកាយចៅអធិការវត្តទៀតផងប្រតិបត្តិការនេះកើតឡើងដោយមានការបញ្ជាពីលោកប្រយុទ្ធច័ន្ទឧចា ជានាយករដ្ឋមន្ត្រីហើយបានដាក់ទីតាំងនៅក្នុងវត្តនោះស្ថិតនៅក្រោមច្បាប់ផ្សិតគឺដាក់ក្រោមការត្រួតពិនិត្យរបស់ពួកយោធាប៉ុន្តែការអនុវត្តនេះរងការចោទថាលោកប្រយុទ្ធច័ន្ទឧចាកំពុងតែប្រើច្បាប់ផ្ដាច់ការចៅអធិការវត្តធម្មកាយព្រះជន្មជិត72ឆ្នាំព្រះដាច់គុណដាមាឆាយុប្រឈមទៅនឹងការចោទថាលៀងលុយកុហកទទួលផលចោរកម្ម នឹងការគ្រប់គ្រងដីហើយយកទៅសាងសង់មជ្ឈមណ្ឌលធ្វើសមាធិនិងបណ្ដុះគំនិតឬអាងនយោបាយខុសច្បាប់ទោះយ៉ាងណាមានការចោទថាសកម្មភាពនេះគឺការភ្ជាប់ទៅនឹងរឿងនយោបាយព្រោះវត្តនេះធ្លាប់មានទំនាក់ទំនងស្និទ្ធជាមួយអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនដែលគេធ្វើរដ្ឋប្រហារទម្លាក់
ដែលមានផ្ទៃដីជាង400ហិកតាគឺប្រចាំជាង16មុខនេះទោះយ៉ាងណាគេមិនទាន់បញ្ជាក់ថាចៅអធិការវត្តធម្មកាយនេះដែលកំពុងមានជំងឺជាប់ប្រកាយផងនោះត្រូវបានណាំយកទៅទីណានោះទេ ព័ត៌មានអន្តរជាតិមួយទៀតតាក់ទងទៅនឹងការរញ្ជួយដីនៅក្នុងប្រទេសឥណ្ឌូនេស៊ីរញ្ជួយដីពីដងនៅព្រឹកថ្ងៃប្រហ័ននេះនៅខេត្តអាសេជាខេត្តនៅភាគពីយប់នៃប្រទេសឥណ្ឌូនេស៊ីដែលញ័រដូចកើតឡើងកាលពីខែធ្នូកន្លងទៅក្រុមអ្នកភូមិសាស្ត្រអាមេរិកបានឲ្យដឹងថាការរញ្ជួយដីនេះញ័រក្នុងកម្លាំង5គ្មានមួយនិង5គ្មាន6រិចស្ទ័រគឺញ័រយ៉ាងឆាប់រហ័សក្នុងរយៈពេលខ្លីនៅម៉ោងប្រមាណ3ទៀបភ្លឺ នេះបតាមសារព័ត៌មានឆាណែលយូអេស៊ីការកបាត់ក្រហមរបស់ឥណ្ឌូនេស៊ីបានថ្លែងថាផ្ទះប្រជាពលរដ្ឋចំនួន2ក្នុងនៅតំបន់ភីឌីចាយ៉ាបានបាក់រលំបណ្ដាលឲ្យមនុស្សចំនួន9នាក់រងរបួសកម្លាំងរញ្ជួយបានញ័រនៅតំបន់ផ្សេងៗជាច្រើនទៀតប៉ុន្តែញ័រក្នុងកម្រិតតិចតួចគូរំលឹកថាកាលពីថ្ងៃទី7ខែធ្នូឆ្នាំ2016រញ្ជួយដីបានសម្លាប់មនុស្សនៅឥណ្ឌូនេស៊ី អស់ជាង100នាក់និងបំផ្លាញអគារអស់ជាង11,000អគារដែលអគារទាំងនោះភាគច្រើនគឺជាផ្ទះរបស់ប្រជាពលរដ្ឋក្រុមអ្នកភូមិសាស្ត្រឥណ្ឌូនេស៊ីបានបញ្ជាក់ថាការរញ្ជួយដីនៅថ្ងៃនេះមិនមានសញ្ញាគំរាមកំហែងដោយរលកស៊ូណាមីនោះទេចំណែកព័ត៌មានអន្តរជាតិចុងក្រោយតាក់ទងទៅនឹងឃាតកម្មសម្លាប់បងប្រុសរបស់លោកគីមជុងអ៊ុននៅក្នុងប្រទេសម៉ាឡេស៊ី អាញាធរម៉ាឡេស៊ីបានខាត់ខ្លួនស្ត្រីទី2ដែលជាប់ពាក់ព័ន្ធទៅនឹងការសម្លាប់លោកគីមជុងណាមបងប្រុសរបស់លោកគីមជុងអ៊ុននេះបើតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋម៉ាឡេស៊ីបឺណាម៉ាដែលបានចុះផ្សាយនៅថ្ងៃប្រហ័ននេះដោយបានដកស្រង់ខ្លឹមសារពីមន្ត្រីនគរបាលអធិការនគរបាលលោកខាលីតអាប៊ូបានថ្លែងប្រាប់បឺណាម៉ាថាការខាត់ខ្លួនជនសង្ស័យនោះ គឺធ្វើឡើងកាលពីថ្ងៃពុធម្សិលមិញនគរបាលម៉ាឡេស៊ីបានឲ្យដឹងទៀតថាកាលពីថ្ងៃពុធម្សិលមិញពួកគេបានខាត់ខ្លួនស្ត្រីនោះគឺជាស្ត្រីដែលបានកាន់លិខិតឆ្លងដែនរបស់វៀតណាមហើយពេលនេះពួកគេកំពុងតែស្វែងរកមនុស្សពាក់ព័ន្ធពីទៅ3នាក់ទៀតដែលជាប់ពាក់ព័ន្ធទៅនឹងការសម្លាប់បងប្រុសលោកគីមជុងអ៊ុនស្ត្រីកាន់លិខិតឆ្លងដែនវៀតណាមនោះមានអាយុ23ឆ្នាំត្រូវបានគេបញ្ជូនទៅតុលាការដើម្បីសាកសួរ នៅថ្ងៃប្រហ័ននេះនគរបាលបានបញ្ជាក់ថាពួកគេបានតាមដានពេញមួយយប់មុននឹងការខាត់ខ្លួនស្ត្រីរូបនោះបាត់យកការថ្វីបើមានការសាទរលើការបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំរបស់អាជ្ញាធរនៅតំបន់បឹងឈូក ក្នុងរាជធានីភ្នំពេញរួមទាំងមានការអះអាងថាវាមិនមែនជាលេសនៃការបណ្តេញចេញនោះទេក៏ពលរដ្ឋមួយចំនួនដែលរស់នៅជាលក្ខណៈសំណងអាណាធិបតេយ្យបន្តព្រួយបារម្ភថាពួកគេអាចនឹងប្រឈមនឹងការបាត់បង់ផ្ទះសម្បែងប្រសិនបើវាជាការពិតមែននោះព្រោះកន្លងមកឃើញថាមានការបណ្តេញចេញនៅតំបន់ផ្សេងៗកាលពីថ្ងៃពុធម្សិលមិញអ្នកយកព័ត៌មាន VOD បានចុះទៅដល់តំបន់បឹងឈូកដែលស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខនិងរៀបរៀងបទយកការជូនប្រិយមិត្តអ្នកស្ដាប់ដូចតទៅ មានទាំងអ្នកស្លៀកសម្លៀកបំពាក់ធម្មតាមានទាំងអ្នកស្លៀកឯកសណ្ឋាននគរបាលនិងសន្តិសុខកំពុងតែកាន់ឧបករណ៍សំណង់ដូចជាញញួរណារដៃស្បែងតែមិនមែនសាងសង់ទេគឺនាំគ្នារស់យកឈើសង្កសីក្តារបន្ទះពីបន្ទប់តូចៗនៅលើត្រពាំងដែលគោកទឹកអស់ដើរពីលើស្ពានឈើទៅទៅប្រហែល1ម៉ែត្រដែលគេសង់ខ្វាត់ខ្វែងមើលទៅបន្ទប់ផ្ទះខ្លះនៅពេលគេរស់អស់ឃើញមានតែសម្រាមពីពេញច្រើនជាងគេគឺដបទឹកសុទ្ធ ទីនេះគេស្គាល់ថាជាតំបន់ត្រពាំងឈូកស្ថិតនៅសង្កាត់ទឹកថ្លាខណ្ឌសែនសុខនៅជំហៀងម្ខាងនៃផ្លូវពី71ទល់មុខប៉ែកលោកសង់ចន្លោះទៅផ្សារហេងលីដែលល្បីថាបញ្ហាគ្រឿងញៀនកន្លងមកមិនអាចបង្ក្រាបបានដោយសារត្រពាំងឈូកជាតំបន់ដែលមានភាពស្មុគស្មាញហើយនៅដើមឆ្នាំ2017នេះមានការចុះបង្ក្រាបទ្រង់ទ្រាយធំជាងមុនអង្គុយក្នុងផ្ទះលោកអីវ៉ាន់ចាប់ហួយជាប់បន្ទប់ដែលគេកំពុងរស់រើ
อมไทรมันเนี้ยถ้าอมบานหมดในตีนี้ตั้งไปอยู่เฮยดาวติงต่อไปจนไปแก้ได้เก๊ใจใดนี้ไปมนเอาไอ้เฟื่องตั้งเฟื่องเลยข้างเขาสับตักนะจ้าวสนามอยู่ตั้งโกอ่ะเลยจ้าเลยนั่งกูใจติดเฟื่องตั้งข้างเขาสับตักนะยำโจมมาตะบงตั้งไปข้างเขาหมัดเงินเฟื่องไอ้ตักไรเราห่อมองยำโจมมาติงใดนั่งนะ เตะนั่งเป็นไทยเนี่ยเป็นเตะเตะนั่งเป็นจวบเตะเครื่องเงียนไอ้ยังอ่ะเวลาที่ทำเตะกับจับเจ้าเนี่ยเครื่องเงียนเนี่ยได้จวบเตะเอาเก่งจังสตรีจำนายมันเนี่ยเตี้ยกำปองอังกอยรงจ้ำเกมออกบังน้ำสมกอดได้หรือบกอดบรรทออปีบานรูปเตะครูนไอ้ยกเชอรวยไทยอมสตรีทาเตะกอดเหมือนเปะปอนเครื่องเงียนเตะกรอนแต่จวบเอาเก็บบาเกม หายคลาดจังลุ่มแต่จังจำคำพังลุ่มบานแต่มวยเฮยนะนึกสอนแต่ปีเดียวนะท่าแต่นึกถือทลายกันเลยเฮียบเข้าเนี่ยแต่แผลมเฮิร์กไม่ยอมลุ่มเจ้าเลยเฮียบไม่เห็นตกเตะแต่ตกเมื่อตอนนั่งแผ่นกาเป็นจังทลายนั่งผู้ทลายนั่งลึกลุ่มบ้านนั่งลื้อเรื่องจังไม้พาเกี่ยวจำลายไปนั่งลุ่มมองตาจังหนูแต่ปีจวนนกหมวยนกปีจวน จังจังลัวสัตว์ลาซาหึงปัญหาจ้าจ้าจังลัวสัตว์ลาซาหึงจังได้ลือแต่จังบ่มเห็นตกเตะเฉินนักลายใช่ลายลัวเรื่องอันที่ไปใช้เจ้าใช้ดูลุงบนไอ้มาซาเฮ้ยเนี่ยบอกจูบอยู่จนมาเนี่ยเรียนสโกมชั่วโมงบ่อไม่กำปองอังกุยเมื่อเกลูปเตะปรับท่าเมียนอารมณ์ขมักเก้ได้รู้ในดมมอนเกลืองเงียนจูนก้าวปุ่นลิจับดอยพ้องไปเจ้าบังคราบกันลองหมกเตรียมเตรียมมาแขกซื้อยมไข่นำนำนะยัยฮาเป็นทานยมในตะคลายจังเต้ เฮียนใหญ่ทานนั่นเองเหรอในบางช่วงเฮียนใหญ่ปากเกยเกยแจ็บฉลามนายฉลามกิดดังกิดเนี่ยคมช่วยคือช่วยเพียบกิดแรงเลยฉลามมาดองเลยหายปีไปดองไหมมีดกระอ้างดอกบางปูทมเมียนไอสันทานปอซอมือชดกำปองน้อมกำลังจ้องปีนัดเมื่อเกลูปเตะโลกายกุ้ยเจียกระนาบเป็นเจียกายไอกระเพียบสลาคันแซนซอกปรับทา เนี่ยปลาเครื่องเงี้ยนจานมองปีจำง่ายหายติงหมกปลาเนื้อเตะจ้วนเนื้อดมมันตระเพียงฉุกนี่ดาวปีบะบังกราบปลูเตะจ้วนเนื้อปีเลอเนี่ยปลาเครื่องเงี้ยนคลาสเนื้อปีกราวมัดโชว์ใบละอ้อเตอร์เตะดำใบงี้สุรเมื่อหายได้เนยเจียกามาซึ่งระบอบมาจากเตะดอกได้เตะนี่เจ๊กระลาก็เตอร์เตอร์เวียบัดบองไอเตะเยี่ยนเนื้อดอกไล่ได้อุทธรธาเปียบบองเอาหน้าจังก็มารูเรือตั้งบัวมันรูเรือได้กำลังเนี่ยเจียกาไอกระเพียบนั่งรูเรือให้ ตัวก็เรือเชื่ออาสังไซคุณกอดแต่บ่เนาะใดนี่คือในกรรมสุดบอกกอดได้จะบอกกอดจังเฟอร์แต่งงานไว้เนี่ยยังไม่เฟอร์บ้านอะไรหรือก็ไปไหนเอ้พายเยอมันตอนมาเฟอร์อะไรแต่ตัวในปีกล่าวที่อยู่ติดมาแต่อย่างนี้เจอสมเด็จบอกเชียวไม่แต่สมเด็จบอกสั่งเรื่องก็กอดอย่างมันยังไม่ได้ลูกมดสวรรค์เจียนิยมรัฐบาลคันแซนซอกก็มีวัตถุมีในปีนี้ได้ลูกบัวกรมการเงินลูกช่วยติงจมไหนระบอบประชาธิปไตยได้มีดักลู่ตามแต่พ้อง หนึ่งปลอดบัตรสมเพียพ้องปีกาบังกราบหนึ่งจำนวนตัวเล็กเหมือนตกทางเรายังกับปีตามใครเมื่อครามาวิ่งเท่ามาดองไงดับปีนั้งยื่นสลบเชียร์รวมชมวยอยากอาใครคงแพ้นั้นคือยื่นขอดครวนเหมือนดอเตอร์ใบรอยหาสมบูรณ์เนี่ยแต่พอนกาเปล่าฟ้าหายหนึ่งจุนโดยนั้นหายขนมนั้นมีสตรีสายสมบูรณ์เนี่ยสลบต้องเอาไปมีจัดสับกันเลยระบอบบานทนายยืนทางโตนั้นเป็นรอยหาสมบูรณ์ทางโต ให้ครอบการชุกน้องเมียนไปสบายกว่าเชี่ยวเทียมการรัฐบาลยืนนั้นใส่ทัวร์การรูเรือบรรทบชัวสังอ้อได้เมียนจัดสบายบรรทบจัดสบายบรรทบนั้นสัตว์เชี่ยวกระไหลได้เกี่ยหายท่ากระไหลได้ยืนจับจนเมื่อหรือเนี่ยปราบปรักเรื่องเงี้ยจัดได้เนื้อกระไหลนั้นกรมัญญาท้อหักโดยเชี่ยวมองอันตรากุ้มจราลังจราลังในไปเมียนวัตถุเมียนเนี่ยซาปนเมียนในไปนี่โลกสร้างสุภาพวิจัดอภิบาลรองคันแซนซอกปราบบรรทายท่า มุ่นหนึ่งรู้เรื่องคือบานบัดประกาศมุ่นรอบอัดเต็มเตอร์ปลาไปที่นาการรัฐบาลดำใบสรังสเตเป้มุ่นหนึ่งเอาไอ้สางสองวิ่งมันแม้นเจริญดังประชีพจนจังเตอ๋ออ๋อเมียนเนี่ยอ๋อเป็นการไหนนั่งยมจนเจ้าท่าเมียได้เจ้าท่าโยเล่หรือปัญหานั่งเนี่ยเกิดท้อยยืนจ้องเอาประชีพจนสบายเจ็ดเนี่ยมันจะไหลมวยเนี่ยอ๋อเป็นไหลนะยมตุนที่อาบารองยมตันนี้แต่ยมตันนี้ปัญหานั่งยมโชว์จืดนั่ง เอาเป็นเลยจันไหนเอ้ยหรือจะยังไงต่อมาเรื่องยังบ้านบ้าบ้ารู้เรื่อยนี่ยัยลือๆใช่ป่ะใช่ป่ะเมียนตุ่มนกจัดลูกชนจันลี้คือจีเมพูมอะไรกรรมกอขนมหนมบอลประแปงชุกนี้รวมเลือกท่าในหนมบอลนี้มันแมนแปะป้อนหนึ่งเครื่องยืนถึงออเต้กันไล่ในแปะป้อนเครื่องยืนคือถัดขนมกรอบดับหนึ่งกรอบดับมวยใต้ในใต้มันแมนเมียนในท้าเนี่ยในตีนูถึงออกได้ โลกมันจะหายมันจะเตียท้ากรมให้ดับบอลนี้ถ้าเชื่อดับบอลอนาธปไตยครับดับบอลนั่งเป็นเมียนอ่ะดับบอลสกสร้างกี่ท่าดับบอลเหมือนตอนเรียบร้อยบางท่านสมสนากรมเอาดับดับบอลอนาธปไตยอนาธปไตยบานได้จับหนึ่ง
bạn đấy đây cả lá bốn cứ chạy chạy chun đỏ đỏ cứ cứ để con cả lá bốn nọ cả lá bốn con vô tăng mình đang thử ấy cho bạn đang ấy con chạy ở cứ nơi chẳng đấy nó cứ chạy không nó mềm một tí chẳng mềm nó là không thế nọ chẳng đọc bị đạn nằm bon là na thập tay đấy cứ chạm nữa đấy nó ọt mềm ấy cái đào thập vị đào chạm nữa là na nằm bon na thập tay cứ đã chua tha nằm bon mình toàn bàn riệp rồi rồi xa ấy rồi xa cường nhiên sẽ tự nhiên phải ta chào những cái thập đồng bọn mình tiếp rồi sao mình phải nhá bộ con tự nhiên và tha mà chọn phía đây đồng bọn anh ta bắt tay đạm mò phụ mà đây ca mà có sức ở tập viên chút sức ở tự nhiên mình mê đê mê kê nạc ổ đây giang nạ có đôi nẹ nơi khăn ông đồng bọn ní nơi tai miên ca bụi bà rộng tụ bây chị bà nơi rùa nơi mọc dù chị tràn chân nắm có đôi nẹ bà rộng bụi khớn kê rùa rượp tè nẹ bà rõm bụi khẩn lò mốc khơi miên ca bằng đánh chánh nơi đồng bọn xênh. À cô xó tớp tài khlái chi sợ trầy mềm mai thầm mây thầm mây, đài ruo nơi đồng bọn trọp bèng chúc chất một phây chân nam hơi. Nẹ xa rây cầm lên, nơi tài mần tục chất, bụi thọ bàn tờ xù ở nhà thố thơ phong rắn mình bàn. Khôn kê hủ kê hữ ế ấy em chè bà rõm, phục lại năng dương mê phất phây dàng mưa, sẽ tâm nhiên khử nhìn mên ấy mò nhìn nhảy dương bà rõm. Hơi phê khlái tạ kê, khôn kê đào vọc về anh ấy chăng này, chàm ràm chanh chông chăng ạ hơi khôn kê. Miền mạt miền ấy vua chẳng cái kịch ấy nà chẳng trong bà rõm nhưng kê nhận lũ ấy không phẳng trong ngọc trong hố bởi cái bình đánh tranh đó bàn lôi này được tình đầy tình trạng nào này dòng khăn nhưng kê cứ phê ở hướng kê bình đánh tranh nhưng mà nhóm sử nông bao tạp năng ấy sử nông bao tạp miền phăng răng miền cầm sấp to luôn anh thạc đôi kháng kê ấy chẳng lệnh khỏa lệnh bà rõm kê lũ xù rồi nhóm hút vụ thí VOD Phnom Penh. Bạn lâu nay nên chỉ tìm mẹ trái môn nâng quan trọng cảm về thi bỏ rộng miền bê lửng nghĩ rồi bảo việc đi khiêm sông sẵn khai bỏ rộng miền sông khám sông khăn miền đối tỏ tử. Mẹ thư vi cả bìa cất đầy lục hồn sát à áng tha nâng thân ngay bảo khoa ní lục bàn đạp bìa phát đăng nẹ vi phía lục kim sông ngôi cả rần này tiệt. Đã lục tha đầm bầy bằng hai tha rò tha phí bán mần chọp bẹp bọn tên nâng cáp bánh xâm lập lục cám lấy đôi ca chọt bảo cán tề. Bọn tay lục kim sông vánh bán á áng đa tha lục triêm khuôn to tăng rương cất đầy ní nâng tà lạ cả. Bọn tay xông bùn dìa bèo chôn bóng plư đầm bầy rộng mê thư vi cả bìa cất đầy chì môn sân. Xâm rắp xong cung xì vớl mơ khơi tha rò tha phí bán công bóng nẹo vì phía bà nhà hàng để dấu bài lục kim sốc đại trời bàn luôn để dấu rộng vật trời hôn sàn bắt đầng lúc bàn á áng tha miên nẹo bắt đầu dấu bó lời lục cho chê chì mùi nâng lục hôn mà nét còn bà chú bóng rồi bó luôn để dấu rộng vật trời để tha tư ách bằng thu bằng thoi sự thàn là cả tàn tầng nì chì cả lực lăng rồi bó lục kim sốc kéo hồi bì chôl tớ đạp bìa xa nào xông bình dìa bèl chôl bằng phương nơ tờ lá cá vật nì. Khả nạ đại ca bó chân áo không sẵn cách chất mộc đó, bài cập hiếp trao sẵn cách tìm mùi rồi bó khả nạ bạc bạc trang nơi cổng bói bạc, trở bàn tờ là ca không khuôn. Bất tù bây chỉ rương ní ca là ơn bì chân năm hai cả đầu, đại ca không khuôn ní, trở bàn mần trái bạc bạc trang tha chỉ rương này dỗ bài. Bạn luôn nên sẵn đập chỉ tìm mê trái cảm với thi bó rộng miên bê lần nghị rồi bảo vệ đi để bạn xa chung luôn nên sẵn đập nộp bê nít chạp tác bần này. Nhưng bạn hôn sợi vót, nâng nét bình chìm mà xin xái, rùm tàng xạ cả rấy, xôm ọc khốn, xôm chùm rượp lìa.